័យមន្ទីរពេទ្យបាងកកសាខាបាត់ដំបងសូមស្វាគមន៍ការិយាល័យមន្ទីរពេទ្យបាងកកមានទទួលពិគ្រោះជំងឺទូទៅព្រោះការព្យាបាលមានជម្រើសការិយាល័យមន្ទីរពេទ្យបាងកកចន្ទបុរីផ្ដល់ប្រឹក្សានិងពិគ្រោះអាការៈរបស់អ្នកជំងឺបឋមដោយគ្រូពេទ្យឯកទេសដើម្បីជម្រើសការព្យាបាលដែលសមស្របផ្ដល់សេវាកម្មក្នុងការធ្វើដំណើរទៅព្យាបាលនៅមន្ទីរពេទ្យបាងកកចន្ទបុរីនិងសាខាមន្ទីរពេទ្យបាងកកទាំង30សាខាជាមន្ទីរពេទ្យឯកជនដែលបំពាក់ដោយឧបករណ៍បរិក្ខារទំនើបទាន់សម័យដើម្បីពិនិត្យព្យាបាលតាមស្តង់ដារអន្តរជាតិដោយវិជ្ជាមណ្ឌលឯកទេសគ្រប់ផ្នែកជាមជ្ឈមណ្ឌលសម្រាប់ការព្យាបាលដ៏ល្អបំផុតក្នុងអាស៊ីអាគ្នេយ៍ការិយាល័យមន្ទីរពេទ្យបាងកកសាខាបាត់ដំបងមានទីតាំងនៅក្នុងបរិយាព្រែកមហាទេពសង្កាត់ស្វាយបាវក្រុងបាត់ដំបងខាងកើតផ្សារហេងឆៃលីទំនាក់ទំនងលេខទូរស័ព្ទ053 53 19 888 053 53 19 889ព្រោះសុវត្ថិភាពរបស់លោកអ្នកគឺមោទនភាពរបស់យើងខ្ញុំ